một mơ bị vị thi ngheក្នុងការធ្វើ pizza គ្រឿងសមុទ្រចំពោះអ្នកដែលមិនទាន់បាន subscribe កុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗយើងមើល pizza យើងធ្វើតែឆ្ងាញ់ទឹកក្តៅអ៊ុនៗមួយចានចង្កឹះមេនំប៉័ងមួយស្ពាកន្លះស្ពាកាហ្វេស្ករស2ស្ពាកាហ្វេយើងកូរវាចូលគ្នាមកពីសក់ហើយយើងគ្របទុកវាឲ្យវាឡើងសិនម្សៅមី2ចានចង្កឹះអំបិលកន្លះចុងស្ពាល្មមហើយនឹងប្រេងឆាបន្តិចយើងមកមើលមេរបស់យើងវាឡើងពពុះអញ្ចឹងបានន័យថាវាឡើងល្អហើយយើងចាក់ចូលទៅក្នុងម្សៅយើងចូលវាសក់ស្រួលកូរវាឡើងសក់ល្អជាងយើងច្របាច់វាឲ្យនេះហើយយើងដាក់វាយើងគ្របទុកវាឲ្យវាឡើងសិនទុកគ្របទុក1ម៉ោងសិនយើងប្រើខ្ទឹមប្រាំងមួយចាហៀងយើងហាន់វាឲ្យល្អសិនយើងហាន់ចឹងយើងមិនបាច់ច្រាំវាទេយើងបានហាន់វាធ្វើចឹងហើយយើងបានដាក់ទឹកមកមកតែផ្លោកខ្ញុំប្រើវាតាមចាហៀងទេใส่វាបោះខ្ញុំប្រើតាមចាហៀងដែរយកវាទៅស្ងោរឲ្យត្រាំទឹកត្រជាក់វាដើម្បីស្រូបបកយកច្រាំពីប៉ោះយើងច្រាំពីប៉ោះយើងមកវាយមកបកាយើងសិនពីចេងមួយស្លាបកាហ្វេអំបិលកន្លះស្លាបកាហ្វេនិងម្រេចវាចូលគ្នាសិនស្ករសមួយស្លាបកាហ្វេចូលដើម្បីឆ្ងាញ់យើងឲ្យក្រៀមហើយយើងចាក់មកក្រៀមចូលយើងថាវាហិនទឹកអស់ហើយមកឡើងមកទៀតយើងបានឆ្អិនហើយមកធ្វើពេលដែលខ្ទឹមសយើងក្រៀមដាក់សាច់ជ្រូកច្រាំខ្ញុំប្រើសាច់ជ្រូកកន្លះហាំចាក់ពីប៉ោះយើងចូលនេះទឹកពីប៉ោះកន្លះចានចង្កឹះហើយយើងថែមទឹកសកន្លះចានចង្កឹះដែរទៅចូលទៅក្នុងមកឲ្យវាល្វីសិនដាក់ប៊ីចេងមួយស្លាបកាហ្វេស្ករស2ស្លាបកាហ្វេនិងប្រេងខ្យងបន្តិចចុងក្រោយយើងដាក់អូលីកាណូចូល Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ហើយយើងមកវាខាត់ទឹកមកងាស់ទឹកសោះយើងឲ្យខាត់បែបនេះហើយយើងបិទភ្លើងលាបប្រេងនៅលើថាសយើងឲ្យសព្វសិនយើងទុក1 ម៉ោងហើយវាឡើងយើងយកវាមកកវិតនេះវាមានកលៈវិញខ្ញុំធ្វើម៉ូតវាតិចតិចដើម្បីឲ្យពេលយើងដុតទៅវាចេញកាឡាម៉ូតតិចតិចបើសិនជាយើងបាច់ធ្វើម៉ូតក៏បានដែរតែខ្ញុំចង់ឲ្យវាស្អាតអានេះសោះរបស់យើងដាក់ចូលទៅក្នុងភីសាលាបវាឲ្យសព្វសិនយើងលាបវានេះហើយប្រើឈីអានេះឈីសម្រាប់ធ្វើភីសាយើងឈប់វាមកយើងទុកបន្តិចបានទៅហូរពីលើហើយយើងដាក់ខ្ទឹមប្រៃយើងនេះបើសិនយើងហូរឈីយើងពីលើវាតិចតិចមកយើងលាបប្រេងវាក្រែងគៀនទាំងអស់ហ្នឹងមកជុំវិញម្សៅយើងលាបប្រេងដើម្បីឲ្យសបកយើងឡើងស្រួយឆ្ងាញ់បើសិនជាយើងអត់លាបប្រេងទេសបកយើងហឹងហឹងមកយើងយកវាទៅដុតយើងដុតមកចំនួន40នាទីពេលយើងដុតបាន20នាទីយើងបិទភ្លើងអាលើយើងដាក់តាក្រោមទេព្រោះអីយើង10នាទីក្រោយហ្នឹងយើងដាក់ដុតតាពីក្រោមនេះបើសិនជាយើងដុតតាមអាលើទៀតវាខ្លោច
ពីសារបស់យើងបានឆ្អិនរួចរាល់ហើយពុកពីសាយើងជាបួនស្លាយសិនអរគុណចំពោះការទស្សនា